ឯឧត្តមអភិសន្តិបណ្ឌិតសសុខាបញ្ញាបន្តសហការធានាសន្តិសុខនៃការបោះឆ្នោតឲ្យបានល្អជាមួយកោជបអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឯឧត្តមអភិសន្តិបណ្ឌិតសសុខាក្នុងឋានៈជាប្រធានគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតបានមានប្រសាសន៍ដល់តម្លៃខ្ពស់ចំពោះមរតកនៃការខិតខំកសាងនិងរក្សាបរិយាកាសសន្តិសុខក្នុងដំណើរការបោះឆ្នោតនៅកម្ពុជារបស់ថ្នាក់ដឹកនាំជំនាន់មុនការថ្លែងរបស់ឯកឧត្តមអភិសន្តិបណ្ឌិតបានធ្វើឡើងក្នុងពិធីបិទសន្និបាតបូកសរុបការងារបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិការទី5និងការបោះឆ្នោតជ្រើសតាំងក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌអាណត្តិទី4របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបរៀបចំនៅក្រុងសៀមរាបខេត្តសៀមរាបនារសៀលថ្ងៃទី24ខែមិថុនាឆ្នាំ2024នេះបតាមអាយុដំអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីការបោះឆ្នោតនៅកម្ពុជាជាពិសេសក្នុងរយៈពេល10ឆ្នាំចុងក្រោយទាំងការបោះឆ្នោតសកលនិងអសកលត្រូវបានមជ្ឈដ្ឋានជាតិនិងអន្តរជាតិទាំងអ្នកសង្កេតការនិងប្រជាពលរដ្ឋកម្ពុជាផ្ទាល់ទទួលស្គាល់ជាឧឡារិកថាបានប្រព្រឹត្តទៅប្រកបដោយសន្តិសុខនិងសណ្តាប់ធ្នាប់យ៉ាងល្អប្រសើរពោលគឺគ្មានឡើយអំពើហិង្សានយោបាយឬការបង្កហេតុផ្សេងៗក្នុងន័យនេះអាយុដំបានគូបញ្ជាក់ថាក្នុងនាមជាអ្នកបន្តវេនដែលក៏ទទួលខុសត្រូវលើកិច្ចការសន្តិសុខបោះឆ្នោតអាយុដំនឹងបន្តផ្ដល់កិច្ចសហការឲ្យបានល្អជាមួយកោជបដើម្បីបន្តធានាអនុវត្តរដ្ឋធម្មនុញ្ញពិសេសគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលប្រជាពលរដ្ឋមានភាពជាម្ចាស់ក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរបស់ខ្លួនជាទៀងទាត់ស្របតាមច្បាប់អាយុដំប្រាច័ន្ទប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានមានប្រសាសន៍ថាការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិការទី5និងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌអាណត្តិទី4នៅក្នុងឆ្នាំ2024នេះបានប្រព្រឹត្តទៅជាបន្តបន្ទាប់ក្នុងបរិយាកាសដែលស្ថានភាពសង្គមសេដ្ឋកិច្ចនិងនយោបាយនៅកម្ពុជាមានការវិវត្តល្អប្រសើរពិសេសគណៈបកនយោបាយនិងអង្គការជាតិនិងអន្តរជាតិភាគច្រើនបានចេញសេចក្តីថ្លែងការណ៍គាំទ្រនិងកោតសរសើរអាយុដំបានធ្វើមូលវិចារការវាតម្លៃជារួមរបស់ភិគីពពាន់ថាការបោះឆ្នោតទាំងពីរចុងក្រោយនេះមានបរិយាកាសសន្តិសុខនិងរបៀបរៀបរយល្អគ្មានអំពើហិង្សាគ្មានការគំរាមកំហែងពិសេសបានប្រព្រឹត្តទៅដោយសុវត្ថិភាពឯករាជ្យមិនលំអៀងមានវិជ្ជាជីវៈនិងមានតម្លាភាពអាយុដំបានថ្លែងអំណរគុណគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតរួមទាំងអាជ្ញាធរមូលដ្ឋានគ្រប់ថ្នាក់ដែលផ្ដល់កិច្ចសហការយ៉ាងល្អលើការងារសន្តិសុខបោះឆ្នោតToday, ISP, get connected.